នៅក្នុងត្រីមាសទី1នៃឆ្នាំនេះកម្ពុជាផលិតអំបិលបានចំនួនជាង 50,000 តោនសម្រាប់ប្រើប្រាស់ក្នុងស្រុកនិងនាំចេញខណៈអាកាសធាតុក្តៅនៅដើមឆ្នាំនេះហាក់មានភាពអំណោយផលច្រើនដល់ការផលិតអំបិលបើតាមមន្ត្រីជាន់ខ្ពស់ក្រសួងឧស្សាហកម្មបច្ចេកវិទ្យាសំទុះក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងកំពុងពន្លឿនការចងក្រងសហគមន៍ដើម្បីពង្រឹងគុណភាពអំបិលសម្រាប់ប្រើប្រាស់និងដើម្បីនាំចេញទៅកាន់ទីផ្សារអន្តរជាតិតទៅនេះក្រុមការងារខេមបូណូមីសលំអិតរឿងនេះដូចតទៅអាយដាមហេងសុគង្គរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានគូសបញ្ជាក់ប្រាប់ខេមបូណូមីសថានៅក្នុងត្រីមាសទី1ឆ្នាំ2024កម្ពុជាផលិតអំបិលបានជាង 50,000 តោនមានការកើនឡើងខ្ពស់គួរសមបើធៀបនឹងការផលិតរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលមានប្រមាណជាង 20,000 តោនទិន្នផលអំបិលមានការកើនឡើងខ្ពស់នេះត្រូវបានមន្ត្រីជាន់ខ្ពស់រូបនេះអះអាងថាដោយសារឆ្នាំនេះមានភាពអំណោយផលខ្លាំងពីអាកាសធាតុក្នុងចំណោមទិន្នផលទាំងនេះក្នុងនោះខេត្តកំពតផលិតអំបិលបានចំនួនជាង 46,000 តោននិងលក់ចេញជាង 13,000 តោនខណៈខេត្តកែបផលិតបានជាង 6,500 តោននិងបានលក់ចេញជាង 1,000 តោនយ៉ាងណាមិញបើតាមការគូបញ្ជាក់របស់ឯកឧត្តមហេងសុគង្គបច្ចុប្បន្នរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍កំពុងជំរុញឲ្យមានការរៀបចំចងក្រងសហគមន៍អំបិលនៅក្នុងខេត្តទាំងពីរឲ្យលេចចេញរូបរាងដើម្បីពង្រឹងនិងលើកកម្ពស់គុណភាពអំបិលរបស់កម្ពុជាឲ្យស្របតាមស្តង់ដារប្រើប្រាស់របស់ប្រជាពលរដ្ឋក៏ដូចជាស្របតាមការបញ្ជាទិញរបស់ទីផ្សារអន្តរជាតិចំណុចមួយទៀតគឺរដ្ឋាភិបាលលើកទឹកចិត្តដល់វិនិយោគិនក្នុងស្រុកបាទឬក៏អាចចាប់ដៃគ្នាជាមួយនឹងវិនិយោគិនក្រៅប្រទេសនៅក្នុងការធ្វើយ៉ាងណាគឺអភិវឌ្ឍនៅបច្ចេកវិទ្យាបាទដែលបច្ចេកវិទ្យានេះនៅបណ្ដាប្រទេសមួយចំនួនគេបានប្រើហើយនៅក្នុងការផលិតអំបិលនេះតាមបច្ចេកវិទ្យានិងគ្រឿងម៉ាស៊ីនបាទជំនួសឲ្យកម្លាំងមនុស្សមួយចំនួនហ្នឹងអានេះក៏ជាចំណុចមួយដែលយើងគិតគូរពិចារណាដែរដោយសារការផលិតដោយម៉ាស៊ីនហើយនិងសម្ភារៈបច្ចេកទេសទំនើបនេះគឺអាចទទួលបាននៅផលិតផលខ្ពស់ហើយមានគុណភាពល្អប្រសើរដែលយើងអាចធានាបាននៅក្នុងការបំរើឲ្យសក្តីត្រូវការនៅក្នុងតម្រូវការនៅក្នុងស្រុករបស់យើងផងហើយអាចមានលទ្ធភាពនៅក្នុងការនាំចេញបានកាន់តែច្រើនថែមទៀតបាទនេះក៏ជាចំណុចមួយស្ថិតនៅក្នុងយុទ្ធសាស្ត្ររបស់ក្រសួងនៅក្នុងការជំរុញលើកទឹកចិត្តឲ្យបណ្ដាវិនិយោគិនរបស់យើងគិតគូរពិចារណានៅក្នុងការប្រើប្រាស់បច្ចេកវិទ្យានៅក្នុងការផលិតអំបិលនេះផងដែរសូមបញ្ជាក់ថាអំបិលកម្ពុជាត្រូវបានចុះក្នុងបញ្ជីជាផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រហៅកាត់ថា GI កាលពីឆ្នាំ2023កន្លងទៅបើតាមទិន្នន័យពីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍នៅក្នុងខេត្តកំពតមានផ្ទៃដីស្រែអំបិលចំនួន 2,640 ហិកតានិងខេត្តកែបមានផ្ទៃដីស្រែអំបិលចំនួន351ហិកតានៅក្នុងឆ្នាំ2023កន្លងទៅកម្ពុជាផលិតអំបិលបានចំនួនជាង 79,000 តោននិងនៅសល់បន្ទាប់ពីការប្រើប្រាស់រួចចំនួនជាង 17,000 តោន